ប្រិមិតជាទីមេត្រីកាន់តែធំល្អហូកាន់តែស្អាតមុខមាត់កាន់តែដូចតារាថៃយ៉ាយ៉ាប៉ុតណាស់ប៉ុន្មានឆ្នាំមកនេះមានអ្នកលេងបណ្ដាញសង្គមជាច្រើនបានចាប់អារម្មណ៍លើមុខមាត់ក្មេងស្រីមានឈ្មោះថាល្អហូដែលនាងត្រូវគេស្គាល់យ៉ាងច្បាស់ថាគឺជាកូនស្រីបង្កើតរបស់អ្នកនាងចោមច័ន្ទនិងជាក្មួយស្រីកញ្ញាដេនីខ្វាន់ផងដែរ យ៉ាងណាមិញបើទូបីជាក្មេងស្រីរូបនេះមានអាយុតេញតែគេសង្កេតឃើញរូបសម្រស់នាងពិតជាស្អាតស្អាតផូផង់ហើយមុខមួនខ្ជូតខ្លាំងមិនថាផ្នែកច្រមុះមាត់នោះទេមយ៉ាងវិញទៀតក្រៅពីមានរូបសម្រស់ស្រស់សោភ័ណកុមារីរូបនេះក៏មានទេពកុសលសិល្បៈថែមទៀតផងដោយនាងអាចរំរោមប្របអបុរានច្រៀងរាំបានយ៉ាង ក្រុមមកក្រំមជាពិសេសក្មេងស្រីរូបនេះក៏អាចសំដែងបានយ៉ាងល្អថែមទៀនហើយមួយរយៈចុងក្រោយនេះគេសង្កេតឃើញថាល្អហួសកាន់តែមានវ័យធំចិត្តពេញក្រំមហើយស្អាតឡើងស្អាតឡើងពីមួយថ្ងៃទៅមួយថ្ងៃគួរឲ្យកត់សម្គាល់មួយយ៉ាងវិញទៀននាងត្រូវបានមហាជន loan មាត់សរសើរពីរូបសម្រស់ស្ទើរតែគ្រប់ពេលដែលនាងតបតែងខ្លួនម្ដងម្ដង តែវ័យដែលធ្វើឲ្យអ្នកលេងបណ្ដាញសង្គមចាប់អរំសាជាថ្មីនោះរូបភាពមួយសន្លងដែលកាត់តភ្ជាប់មុខមួយចំហៀងរបស់កុមារីល្បីល្អហូដាក់អមនឹងមុខតារាសម្ដែងថៃល្បីឈ្មោះយ៉ាយ៉ាគឺពួកគេទាំងពីរនាក់សឹងតែដូចនេះ100%អញ្ចឹងដោយមនុស្សតែមួយបេះបិណ្ណក្នុងនោះដែរបន្តពីពូបង្កោតខ្មែងស្រីរូបនេះ បងខោររូបគួយស្រីរបស់ខ្លួនរួយក៏មានមហាចន្ទជាច្រើនបានសរសើរពីសម្រស់កុមារីរូបនេះគ្រប់គ្នាដោយមុនឹកស្មានថានាងកាន់តែមានវ័យធំជាងមុនតែមុខមាត់នៅតែដូចតារាថៃស្រីរូបនេះដដែលចាជាជាការពិតណាស់បងប្អូនជាច្រើនច្បាស់ជាស្គាល់មិនខានឡើយកុមារីល្អហួសដោយនាងមិនត្រឹមតែមានរូបសម្ផស្សស្រស់ស្អាតតែប៉ុណ្ណោះទេនាងក៏មានដងសិល្បៈពេញខ្លួនផងដែរ មិនថាច្រៀងមិនថារាំមិនថាសម្ដែងល្អហូសធ្វើបានទាំងអស់ហើយអ្វីដែលចាប់អារម្មណ៍ទៀតនោះកាន់តែធំល្អហូសមានទម្រង់មកកាន់តែដូចតារាស្រីថៃដល់បីឈ្មោះគឺយ៉ាយ៉ាចាថាតើដូចដែលឬទេសូមបងប្អូនចូលខមមិនម្នាក់មួយតេតតងនូវព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា